បន្តទៅនេះសូមស្វាគមន៍រដ្ឋការតាមដានស្ដាប់របស់វិទ្យុខ្មែរប៉ុស្តិ៍ KPR ដែលផ្សាយចេញពីទីក្រុងឡុងបិចរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកលោកតាតទៅនេះសូមអញ្ជើញតាមដានស្ដាប់នៅមេតិការព័ត៌មានប្រចាំថ្ងៃពីទីក្រុងភ្នំពេញ ទីរដ្ឋធានីភ្នំពេញនៃប្រទេសកម្ពុជានាងខ្ញុំហេងសេរីណិតរួមជាមួយសហការីសូមគោរពជម្រាបសួរលោកស្រីអ្នកនាងកញ្ញាដែលកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីនាងខ្ញុំសូមជូននូវកម្មវិធីផ្សាយសម្រាប់ថ្ងៃពុធ15កើតខែពិសាឆ្នាំរកានបស្ស័កពុទ្ធសករាជ2566ត្រូវនៅថ្ងៃទី10ខែឧសភាគ្រិស្តសករាជ2017 ជាកិច្ចដំបូងសូមអញ្ជើញលោកលោកស្រីអ្នកនាងកញ្ញាតាមដានស្ដាប់នៅមេតិការប្រចាំថ្ងៃរបស់វិទ្យុខ្មែរប៉ុស្តិ៍ដរូមានអង្គការវេទិកាអនាគតលើកឡើងថាគណៈបកណាដែលទិញទឹកចិត្តម្ចាស់ឆ្នោតតាមរយៈអំណោយមិនទទួលបានផលវិជ្ជមានឡើយអត្ថបទចំណេះដឹងទូទៅស្ដីអំពីចរិតខ្មែរភាគទី3ចាសសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នាថ្ងៃនេះលោកអ្នកនាងនៅបានស្ដាប់នៅ នីតិអប់រំតាមបែបព្រះពុទ្ធសាសនាស្ដីអំពីពិធីបុណ្យវិសាខបូជា ចាសលោកអ្នកនាងជាទីមេត្រីលំដាប់តទៅនេះនាងខ្ញុំសូមជូននៅព័ត៌មាន អង្គការវេទិកាអនាគតលើកឡើងថាគណៈបកណាដែលទិញទឹកចិត្តម្ចាស់ឆ្នោតតាមរយៈអំណោយមិនទទួលបានផលវិជ្ជមានឡើយលោកសុកសានរាយការណ៍ជូនព័ត៌មាននេះ អង្គការមួយបានលើកឡើងថាគណៈបកនយោបាយណាមួយដែលប្រើយុទ្ធសាស្ត្រទិញទឹកចិត្តម្ចាស់ឆ្នោតនៅមុនការបោះឆ្នោតតាមរយៈការចាយអំណោយនិងមិនទទួលបានផលនោះទេដោយថាអ្នកនយោបាយគួរតែតាក់តែងកម្មវិធីនយោបាយរបស់បកខ្លួនដើម្បីឲ្យសមស្របតាមតម្រូវការពលរដ្ឋវិញការលើកឡើងរបស់អង្គការនេះស្របពេលដែលការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់និងចាប់ផ្ដើមនៅថ្ងៃទី4ខែមិថុនាខាងមុខនេះ អត្ថបទវិភាគខ្លីរបស់អង្គការវេទិកាអនាគតស្ដីពីការផ្លាស់ប្ដូរនៃស្ថានភាពសេដ្ឋកិច្ចសង្គមរបស់ម្ចាស់ឆ្នោតមានខ្លឹមសារថាប្រជាពលរដ្ឋចាប់អារម្មណ៍កាន់តែច្រើនឡើងលើគោលនយោបាយរបស់គណៈបកនានាដោយអត្ថបទវិភាគនោះទំនងជាសម្ដៅដល់បកកណ្ដាលអំណាចដែលថានៅតែចិញ្ចឹមចិត្តទិញសញ្ញាឆ្នោតពីម្ចាស់ឆ្នោតតាមរយៈការចាយអំណោយដោយកាលពីអាណត្តិមុនៗដោយថាពិធីសាសនេះនឹងមិនទទួលបានផលវិជ្ជមាននោះទេព្រោះម្ច
ដែលនយោបាយទាំងអស់គួរតែពិចារណាឲ្យបានដិតដល់ចំពោះការផ្លាស់ប្ដូរសង្គមនិងតតែងកម្មវិធីនយោបាយឬគោលនយោបាយរបស់បកឲ្យពិតប្រកបនិយមដែលឆ្លុះបញ្ចាំងពីការផ្លាស់ប្ដូរសកម្មភាពសេដ្ឋកិច្ចគ្រួសាររបស់ម្ចាស់ឆ្នោតទើបទទួលបានផលវិជ្ជមានចំណែកអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកសានមានប្រសាសន៍ថាគណៈបករបស់លោកមិនបានយកអំណោយទិញទឹកចិត្តម្ចាស់ឆ្នោតនោះទេ ដោយថារាល់អាណត្តិបកកម្មនាចក្រាន់តែយកវត្ថុកំដរដៃជូនប្រជាពលរដ្ឋដើម្បីភ្ជាប់មនោសញ្ចេតនារវាងបកនិងប្រជាជនតែប៉ុណ្ណោះទោះជាយ៉ាងណាលោកសុកអេសានបញ្ជាក់ថាគណៈបករបស់លោកនៅតែរំពឹងថានឹងឈ្នះការបោះឆ្នោតនិងបន្តគ្រប់គ្រងអំណាចដោយការរំពឹងទុកផងដែរ ចំណែកអនុប្រធានគណៈបកប្រជាធិបតេយ្យមូលដ្ឋានលោកសាមសុនឌឿនមានប្រសាសន៍ថាគណៈបករបស់លោកមិនមានគោលការណ៍នយោបាយចែកអំណោយដល់ប្រជាពលរដ្ឋម្ចាស់ឆ្នោត ដោយបកកណ្ដាលនោះទេលោកថាបកណ្ដាលដែលចែកអំណោយម្ចាស់ឆ្នោតគឺនៅពេលកណ្ដាលអំណាចមិនខ្លាចប្រជាពលរដ្ឋម្ចាស់ឆ្នោតនោះឡើយគួររំលឹកថាជារៀងរាល់រដូវកាលមុនការបោះឆ្នោតឃុំសង្កាត់និងការបោះឆ្នោតជ្រើសរើសថ្នាក់ដឹកនាំកម្ពុជាគេសង្កេតឃើញថាគណៈបកកណ្ដាលបានចាត់មន្ត្រីរបស់ខ្លួនឲ្យចុះជួយប្រជាពលរដ្ឋនៅតាមមូលដ្ឋានដោយមានជាអំណោយជូនពួកគេផងដែរដែលអំណោយទាំងនោះរួមមានថវិការសរងក្រមាប៊ីចេង
មីនឹងត្រីខកំពង់ជាដើមករណីនេះត្រូវបានសង្គមស៊ីវិលយល់ថាជាការទិញទឹកចិត្តម្ចាស់ឆ្នោតដើម្បីឲ្យខ្លួនបានបន្តការអំណាចចំពោះសាស្ត្រាចារ្យវិជាសាស្ត្រនយោបាយលោកអែមសវណ្ណារាយល់ថាដើមចោមដែលនាំឲ្យបកកណ្ដាលអំណាចនៅតែបន្តយកអំណោយចាយឲ្យប្រជាពលរដ្ឋមុនការបោះឆ្នោតមកដល់នោះមិនមានអ្វីចម្លែកនោះទេ ដោយលោកថានៅអាណត្តិនេះបកកណ្ដាលអាចទទួលបានផលវិជ្ជមានតិចតួចពីការចែកអំណោយនេះដល់អ្នកគ្រប់គ្រងលោកអែមសវណ្ណារាវិភាគថាវិធីល្អអ្នកនយោបាយទាំងអស់គួរតែអនុវត្តកម្មវិធីនយោបាយរបស់ខ្លួនដែលបានឃោសនាជូនប្រជាពលរដ្ឋម្ចាស់ឆ្នោតឲ្យមានប្រសិទ្ធភាពទៅទទួលបានផលវិជ្ជមានទាំងប្រជាពលរដ្ឋនិងសង្គមខ្ញុំសុកសានបច្ចុប្បន្នមកពី KPR ស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍លោកអ្នកនឹងដឹងពីព្រឹត្តិការណ៍ថ្មីៗស្ដីពីទស្សនៈយុវជនសង្គមនិងនយោបាយនៅកម្ពុជា ចាស់ព័ត៌មានដែលរៀបរៀងដល់នាងខ្ញុំនាពេលនេះសូមចប់តែត្រឹមប៉ុណ្ណេះ ចាស់លំដាប់តទៅនេះនាងខ្ញុំសូមជូននៅអត្ថបទចំណេះដឹងទូទៅស្ដីអំពីចរិតខ្មែរភាគទី3អំពើប្រិក្ស័យនៃពួកអេសរៈខ្ញុំត្រូវតែនិយាយដោយពិតនៅការដែលខ្លួនខ្ញុំបានឃើញបានដឹងក្នុងគ្រាដែលខ្ញុំស្ថិតនៅជាមួយពួកអេសរៈដែលខ្ញុំខ្ញុំផ្ដាំបង្កើតហើយបែរជាឥតសម្ដាប់ធ្នាប់គ្មានរបៀបរៀបរយព្រោះតែពួកនោះចង់ធំពង្រីកអនុភាពវាកម្ពស់ស្មារតីស្ដេចក្រាញ់ម្នាក់ម្នាក់ដោយពិតទៅពួកនេះ ដល់ចង់ដំកើងខ្លួនខ្លាំងពេកគឺត្រូវតែផ្លេចសិលធម៌មនុស្សធម៌អស់ពីខ្លួនបែរជាស្រឡាញ់ការកាប់សម្លាប់ស៊ីសាច់ហត់ឈាមគ្នាដោយប្រេកសាយទៅវិញពីបីរឿងតទៅនេះគឺជាឧទាហរណ៍ច្បាស់បង្ហាញនូវភាពប្រេកសាយនិងអមនុស្សធម៌នៃពួកនេះការសម្លាប់គីងបារាំងម្នាក់ឈ្មោះប៊ុនចាន់ការសើបរកគីងបារាំងបានចាត់ឡើងចំណាត់នេះបានហុចលទ្ធផលខ្លះដែរនាំឲ្យគីងបារាំងខ្លាចរអាជាខ្លាំង គីងបារាំងដែលត្រូវចាប់បានបន្ទាប់ពីបានវាធ្វើទីរណកម្មហើយតែងយកទៅបាញ់ចោលឬសម្លាប់ដោយដំបងក្នុងបណ្ដាគីងបារាំងដែលពួកអេសរ៉ាចាប់បាននោះហើយយកមកសម្លាប់ខ្ញុំបានសង្កេតឃើញគីងបារាំងម្នាក់ជាជាតិខ្មែរឈ្មោះប៊ុនចាន់មានស្មារតីរឹងអត់តក់ស្លុតនិងសេចក្តីស្លាប់សោះគេចាប់ខោះតាងបានស្គាល់ខ្លួនថាជាគីងច្បាស់ហើយគេយកមកវាសួរចម្លើយតែនៅតែឆ្លើយថាពុំដឹងថាពុំមែនជាគីងនរណាទាំងអស់ វិឆ្លើយបែបនោះប្រងើយគេគំរាមសួរថាឯងឆ្លើយអត្រង់មកបើនៅរឹងប្រកាយទៀតយើងនឹងបាញ់សម្លាប់វានៅឆ្លើយបែបប្រងើយថាសម្លាប់សម្លាប់ទៅខ្ញុំមិនដឹងអ្វីទាំងអស់ខ្ញុំមិនមែនជាគីងនរណាទាំងអស់ប៉ុន្តែបើអស់លោកស្គាល់ច្បាស់ថាគីងបារាំងនៅក្នុងកណ្ដាប់ដៃលោកហើយលោកសម្លាប់ទៅតែលោកគេយកទៅឲ្យឈរនៅជិតរណ្ដៅហើយឲ្យវាភាវនាធរទើបវាដូចជាភ្នាក់ខ្លួននឹកភ័យបន្តិចនិយាយថាខ្ញុំគ្មានដឹងអ្វី
ទោះតែឃើញរណ្ដៅសម្រាប់កប់វាតែម្ដងទើបវាភ័យពេលនោះពួកអេសរ៉ាជាបញ្ជាគិតដំបងសំពងភូកញ្ចឹងកអ្នកតោះវាដួលចុះប្រកាសដាច់ខ្យល់ទើបច្រានទម្លាក់ទៅក្នុងរណ្ដៅការសម្លាប់ឈ្មោះបុនចាននេះជាអំពើកាយសាហាវមួយឈុំទេ ពីព្រោះបច្ចិគិតប្រញាប់បំបត្តិជីវិតអ្នកទោសឲ្យផុតទៅភ្លាមៗមិនវេទនាផ្នែកពេកនៅមានការសម្លាប់អ្នកទោសបែបផ្សេងពីនេះដែរមើលទៅគួរឲ្យវេទនារកពាក្យនិយាយមិនបានហើយដែលនាំមកខ្ញុំមិនសប្បាយតែងតែដើរចេញពេលណាពួកមេៗអាទិត្យចាប់ឲ្យធ្វើបែបនោះដែលគេឲ្យឈ្មោះថាការសម្លាប់បែបស្រងែនពេនសូមជម្រាបថាខ្ញុំគឺមេអិសរាមែនតែបានបំបែកនីតិខាងគីងខាងចាប់ចងខាងសួរចម្លើយ នឹងសម្លាប់នេះឲ្យគេឯងផ្សេងគេមាននីតិគ្រប់គ្រាន់ឲ្យខ្ញុំចំពោះរឿងនេះគឺគ្រាន់ជាទីប្រឹក្សាគេប៉ុណ្ណោះដូច្នេះទៅខ្ញុំពុំអាចអាកាត់រឿងណាមួយឲ្យគេយល់ស្របតាមបានឡើយការសម្លាប់បែបស្រងែនពេនខ្ញុំសូមជម្រាបថាការសម្លាប់បែបស្រងែនពេនជាការសម្លាប់មួយវេទនាភ្នែកណាស់អ្នកដែលត្រូវគេសម្លាប់នោះផុតផុតផផជាទីបំផុតមុននឹងស្លាប់មុនដំបូងពួកអិសរាយកមនុស្សដែលជាគីង ឬចារៈបរោះនោះមកវាដំច្រំថែអស់ចិត្តរួចចងស្លាប់សេកនាំយកទៅឲ្យអង្គុយលុតជង្គង់ទល់មុខរណ្ដៅដែលសម្រាប់កប់ខ្មោចអ្នកទោសនោះឯពួកអិសរាយនាំគ្នាវិតវងឲ្យធំជុំវិញអ្នកទោសនោះភ្លាមនោះបច្ចិគិនម្នាក់កាន់ដាវសស្ញាច
ស្ទុះចូលមកកណ្ដាលវងតាំងរមរែកពុតប៉ែនបញ្ចេញទឹកមុខក្រឡេបក្រឡាប់ជាអាការៈកាយសាហាវរមបាយបន្តិចក៏ស្ទុះទៅចិត្តអ្នកទោសដែលអង្គុយលុតជង្គង់នោះរួចក៏យកដាវមកអាកអ្នកទោសនោះបន្តិចអាមិនខ្លាំងទេល្មមតែចិញ្ឈាមរួចក៏ឱនយកមាត់ទៅជញ្ជក់បើឈាមនៅកនោះយកមកព្រោះដាក់ដាវលាន់ផែផែដោយគេព្រោះទឹកមាត់មើលទៅសម្បើមណាស់ ឯអ្នកទោសនោះមកខ្មៅប៉ែធ្វើផ្នែកភ្លឺភ្លឺរាងកាយញ៉រន្ធត់ដល់ឈឺចាប់និងដល់ផិតភ័យស្ដាយជីវិតពេជ្ឈឃាតបានអាកបើឈាមយកមកស្ដោះព្រោះរមរែកអកបាលទើបចាត់ការអ្នកទោសជាបង្ហើយគ្នាដួលទៅក៏ច្រានទម្លាក់ទៅក្នុងរណ្ដៅពេលធ្វើពិធីនេះម្ដងម្ដងខ្ញុំមិនចង់ចេញទៅមើលទេពីព្រោះលំបាកមើលណាស់ហើយខ្ញុំជំទាស់មិនអោយធ្វើពិធីប្រេកសាយនេះជាច្រើនលើកតែពួកមេៗអាទិត្យគេមិនព្រម គេថាត្រូវតែធ្វើដូច្នេះដើម្បីផ្ញើផ្ញើសត្រូវខ្ញុំមិនយល់សោះព្រោះថាគ្នាត្រូវស្លាប់ទៅហើយស្លាប់គង់តែនឹងស្លាប់ទេមិនមិនសម្លាប់តែម្ដងទៅត្រង់នោះហើយខ្ញុំបានក៏សម្គាល់ថាចរិតខ្មែរអិសរៈនោះប្រេកសាយណាស់សັດធាតុមិនស្មើទេហើយព្រោះតែចរិតពួកគេបែបនេះហើយទើបខ្ញុំដូចជារសាយដៃជើងម្ដងម្ដងសឹងតែថយខ្លួនចេញពីក្រុមនេះទៅវិញផងក្រៅអំពីអំពើប្រេកសាយនេះ គំនិតពួកអិសរាមេមេខ្លះប្រកបដោយអកតេអយុត្តិធម៌គ្មានការពិចារណាវែងឆ្ងាយសោះសម្រាប់មនុស្សស្លូតត្រង់គ្មានប្រណីចាអត្តបទចំណេះដឹងទូទៅដែលលោកអ្នកនេះទើបតែបានស្ដាប់នាពេលនេះសូមស្លេះទៅត្រឹមនេះសិននាថ្ងៃស្អែកនាងខ្ញុំនឹងលើកយកនៅភាគបន្តមកជម្រាបជូនជាបន្តទៀតដូច្នេះសូមអស់លោកអ្នកនាងកញ្ញារងចាំស្ដាប់កុំបីខាន សូមជូននេតិព្រះពុទ្ធសាសនាចាសសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិសុខខ្មែរប៉ុស្តិ៍នាថ្ងៃនេះលោកអ្នកនាងនៅបានស្ដាប់នៅនេតិអប់រំតាមបែបព្រះពុទ្ធសាសនាស្ដីអំពីពិធីបុណ្យវិសាខបូជា ចាសសម្រាប់នាទីនេះសម្រាប់សម្រួលដល់លោកសុមារធីដូច្នេះសូមអស់លោកអ្នកនាងកញ្ញាតាមដានស្ដាប់ដោយតទៅបាទខ្ញុំបានសវណ្ណធីសូមជម្រាបសួរប្រិយមិត្តអ្នកស្ដាប់វិសុខខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសទាំងអស់ជាទីមេត្រីបាទថ្ងៃនេះវិសុខខ្មែរប៉ុស្តិ៍មានកម្មវិធីពិសេសមួយទាក់ទងទៅនឹងបុណ្យវិសាខបូជាដែលជាបុណ្យធិតនៅក្នុងសាសនាព្រះសម្ណៈគោតម បាទនៅថ្ងៃនេះក៏បានការនិមន្តបកស្រាយដោយព្រះភិក្ខុសង្ឃរៈខិតតោសូនសុភិតព្រះអង្គគង់នៅវត្តបទុមបដីបាទជាដំបូងសូមកាលណាសូមក្រាបថ្វាយបង្គំព្រះតេជគុណសូនសុភិតបាទព្រះតេជគុណមេត្រីនៅថ្ងៃនេះគឺជាថ្ងៃទី15កើតខែពិសាខឆ្នាំរកា នៅប្រសាទពុទ្ធសករាជ2560ជាថ្ងៃដែលប្រជាពលរដ្ឋទូទាំងពិភពលោកទទួលស្គាល់ថាជាថ្ងៃនិបុនវិសាខបូជាក្នុងសាសនាព្រះពុទ្ធសាមណគោតមខ្ញុំក៏សូមទូលនិមន្តព្រះតេជគុណសូនសុភិតរៀបរាប់តកតងទៅនឹងថាតើហេតុអ្វីបានជាមានការប្រារព្ធពិធីបុណ្យវិសាខបូជានេះឡើងបាទ សាធុខ្ញុំបានពោជាធម្មខ្ញុំប្រកាសនៅសូមនមស្ការអង្គការក្រាបថ្វាយបង្គំចំពោះប្រជុំ3នៃព្រះត្រៃរតន៍គឺពុទ្ធរតនៈធម្មរតនៈនិងព្រះសង្ឃរតនៈដោយសេចក្តីគោរពកោតក្រែងជ្រះថ្លាដែលយ៉ាងក្រៃលែងនិងសូមនមស្ការក្រាបថ្វាយបង្គំសម្តេចព្រះមហាសមាធិធិបតីសម្តេចព្រះសង្ឃយក និងព្រះធេរានុធេរៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈកោតក្រែងនិងគង់ពោះព្រមមួយលើសូមចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានទាំងអស់ដែលបានតាមដានស្ដាប់នៅក្នុងថ្ងៃនេះដែលជាបឋមនេះខ្ញុំប្រកាសណាសូមបានឱកាសដើម្បីនឹងចម្រើនពរបជាតកតងជាមួយនឹងសំណួររបស់ ញោមបានសាកសួរតកតងជាមួយនឹងកម្មវិធីបុណ្យវិសាខបូជាបុណ្យវិសាខបូជានេះជាបុណ្យមួយដ៏ធំនៅក្នុងព្រះពុទ្ធសាសនាហើយយើងអាចរាប់ចាត់ថាជាបុណ្យពុទ្ធនិយមផងដែរបុណ្យវិសាខបូជានេះហើយបុណ្យវិសាខបូជានេះយើងសង្កេតឃើញប្រមាណឆ្នាំចុងក្រោយនេះសូម្បីតែ
ប្រទេសនានានៅលើសកលលោកដែលកម្ពុជាស្នើបានប្រារព្ធនៅបុណ្យវិសាខបូជានេះយ៉ាងឧឡារិកប្រថុំជាពិសេសគឺមានការប្រារព្ធនៅអង្គការសហជីវជាតិដែលបុណ្យវិសាខបូជានេះយើងហៅថាវិសាខបូជានៅអង្គការសហជីវជាតិក៏បានប្រារព្ធបុណ្យវិសាខបូជានេះដែរ ដោយយោងទៅតាមកម្មវិធីបុណ្យវិសាខបូជានេះជាបុណ្យមួយដែលប្រារព្ថឡើងរំលឹកដល់ថ្ងៃវិសាខនក្ខត្ររឹកប្រធមនៅខេត្តបៃយ៉ាងដែលតាក់ទងជាមួយនឹងប្រវត្តិរបស់ព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់នៃយើងទី1គឺតាក់ទងជាមួយនឹងប្រវត្តិថ្ងៃដែលព្រះអង្គប្រសូតទី2ថ្ងៃ ព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណដែលជាធម៌នាំចម្លងពុព្វសត្វឲ្យរួចចាកអំពីអន្លង់វដ្ដនេះដល់ត្រូវដល់ផ្សែងពូគឺព្រះនិព្វានគឺព្រះអង្គត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណនឹងថ្ងៃ15កើតខែវិសាខនេះដែរហើយថ្ងៃទី3គឺជាថ្ងៃដែលពេលវេលាចុងក្រោយនៃព្រះជន្មរបស់ ព្រះសម្មាសម្ពុទ្ធព្រះមគ្រូជាអង្គម្ចាស់ដែលព្រះអង្គទ្រង់បានចូលព្រះបរិនិព្វានក្នុងប្រជុំប្រមាណ83ព្រះវស្សាគឺនៅក្នុងថ្ងៃ15កើតខែវិសាខនេះស្របសេចក្តីមកការប្រារព្ធពិធីវិសាខបូជាគឺយើងផ្ដោតសំខាន់ទៅលើហេតុ3ប្រការធំៗទី1គឺថ្ងៃដែលព្រះអង្គប្រសូតទី2ថ្ងៃដែលព្រះអង្គត្រាស់ដឹងនិងទី3គឺ ថ្ងៃដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បានចូលព្រះនិព្វាននឹងចម្រើនពរដោយសង្ខេបប៉ុណ្ណឹងតទៅជាមួយនឹងថាតើហេតុអីបានគេប្រារព្ធនៅវិសាខបូជានេះចម្រើនពរគំចាស់អាចមានអត្តន័យផ្សេងក្រៅពីទី1គឺការអបសុតឡើងរបស់ព្រះសម្មាសម្ពុទ្ធទី2គឺជាពេលវេលានៃការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធហើយទី3គឺជាថ្ងៃដែលព្រះអង្គបានដាក់អាយុសង្ខារចូលព្រះនិព្វាន ในขนมนุ่มมีอัตนาอิสเซนกลายปีจุดหนึ่งใบนั่นเองสาธุกิมรันโปตามประตูตะลังครับลงสุดได้ทำเยลโลตามเปิลปากกาตอนนั้นในสำคัญนั้นคือกระดอบรวมคือเมียนแต่ใบนั่นเองใบนี้คือเจี๋ยและคณะพิเศษให้สุดท้ายได้บรรจุเทวนาวิสาขบูชีนี้ให้พระสมาสัมปุตนั่นคือเจี๋ยปกุลแบบนั้นได้เทวอ้อยมนุษย์ในตุเตียงปิภพโลกได้รอบอ่านการประพฤติศาสนาประรบวิสาขบูชีนี้ យើងអ្នកកាន់ពុទ្ធសាសនាមិនជាអាចកំបាំងទេចំពោះញាតិញោមពុទ្ធបរិស័ទដែលជាអ្នកកាន់ប្រតិបត្តិនៅព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធមិនអាចកំបាំងទេពីព្រោះយើងដឹងហើយថាព្រះសម្មាសម្ពុទ្ធគឺជាសន្តិបុគ្គលគឺជាបុគ្គលដែលប្រកាសនៅសន្តិភាពមុនគេបង្អស់នៅក្នុងលោកនេះហើយក៏ជាប្រជាធិបតេយ្យបុគ្គលផងដែរ ជាបុគ្គលដែលប្រកាសសម្ដែងនៅប្រជាធិបតេយ្យបែបប្រពុទ្ធសាសនាគ្រប់ចាប់ដើមតាំងតែពីព្រះអង្គប្រកាសសម្ដែងនៅសិល5ក្តីសិល8ក្តីសិល10ក្តីនឹងគឺក្នុងលក្ខណៈនៃសិលនោះគឺយើងអាចឆ្លុះបញ្ចាំងឃើញអំពីតម្លៃនៃប្រជាធិបតេយ្យពពកព្រះអង្គផ្ដោតសំខាន់ទៅលើជីវិត ផ្ដោតសំខាន់ទៅលើការអនុគ្រោះមេត្តាការរាប់អានការស្រឡាញ់ការផ្ដល់ឲ្យនៅអភ័យអីសពគ្រប់ទាំងអស់នេះគឺជាលក្ខណៈពិសេសរបស់ព្រះសម្មាសម្ពុទ្ធហើយព្រះអង្គគឺជាបុគ្គលអស្ចារ្យមួយនៅក្នុងលោកព្រះសម្មាសម្ពុទ្ធនេះសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទផងដែរថាពុទ្ធសាសនាដោយឡែកអំពីសាសនាដទៃទាំងអស់ពុទ្ធសាសនាគឺយើងអាចនិយាយថាសាសនាទាំងអស់មានពីរប្រភេទគឺសាសនាបែបអតិទេពនិយម និងសាសនាបែបមនុស្សនិយមសូថាពុទ្ធសាសនានៅត្រង់ចំណុចណាពុទ្ធសាសនាគឺថិតនៅក្នុងចំណុចមនុស្សនិយមពីព្រោះអ្វីៗគឺពុទ្ធព្រះអង្គប្រកាសសម្ដែងថាសំខាន់ណាស់គឺសកម្មភាពសពគ្រប់បែបប្រការទាំងជាកុសលទាំងជាអកុសលទាំងសន្តិភាពទាំងសង្គ្រាមគឺកើតចេញតែពីមនុស្សទេអត់មានព្រះព្រំអតិទេពណាអ្នកបង្កើតទេគឺមនុស្សខ្លួនឯងនឹងឯងជាអ្នកបង្កើតហើយអ្វីៗដែលព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងព្រះអង្គមិនបានត្រា
សម្បុតិយៈសច្ចៈនិរោធសច្ចៈមគ្គសច្ចៈនឹងគឺត្រាស់ដឹងអំពីសភាវៈលក្ខណៈពិតរបស់ជីវិតសត្វលោកនឹងគឺជាលក្ខណៈពិសេសដែលពុទ្ធព្រះអង្គត្រាស់ដឹងហើយព្រះសម្មាសម្ពុទ្ធគឺជាបុគ្គលដែលប្រកាសសម្ដែងមុនគេថាធម្មជាតិទាំងអស់នៅក្នុងលោកនេះគឺវាប្រព្រឹត្តទៅតាមហេតុបច្ច័យអត់មានទៅតាមអំណាច ไอ้ดัตเตยได้คือสัตว์สังแต่ประพฤติล้างโดยให้ปัจจัยให้ខ្ញុំកណាអាត្មាចង់បញ្ជាក់ថាព្រះសម្មាសម្ពុទ្ធសួរថាហេតុអីបានគេប្រកបវិសាក្បោជានេះនៃសំខាន់គឺឧទ្ទិសរំលឹកដល់ថ្ងៃពិសេសហ្នឹងសួរថាថ្ងៃពិសេសហ្នឹងព្រះសម្មាសម្ពុទ្ធបានធ្វើអីខ្លះពេលដែលព្រះអង្គបានត្រាស់ដឹងនៅពធហើយហ្នឹងគឺព្រះអង្គបានប្រកាសសម្ដែងពធហ្នឹងព្រះអង្គបានបំពេញនៅពុទ្ធកិច្ចទាំងឡាយ 5 យ៉ាងទីមួយប្រពន្ធហេបណ្ឌបាតតញ្ញាពេលព្រឹកព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ស្ដេចយាងបណ្ឌបាតដោយប្របាទជើងទទេកាត់សម្យ៉ាប់ទេអ្នកស្រុកដោយក្តីមេត្តាអនុគ្រោះដល់ពពួកសពសត្វមិនរើសផ្ទះមិនរើសតកូលមិនរើសឋានៈទេគឺថាព្រះអង្គដោយសេចក្តីមេត្តាហើយជាគំរូដល់មនុស្សទាំងអស់ដើម្បីបន្តបង់នៅមានអ្នកបន្តបង់នៅការប្រកាន់បន្សាត់បង់នៅការប្រកាន់មមនៅក្នុងឋានៈទូនីតិឲ្យសពគ្រប់ហ្នឹងគឺលក្ខណ
ហើយទ្រង់បានបាទណាប្រពន្ធហេបណ្ឌបាទតัญចៈនឹងសៃយនហេធម្មទេសនាព្រះរាជាគឺព្រះអង្គទ្រង់សម្ដែងធម្មទេសនាហើយការសម្ដែងធម្មទេសនារបស់ព្រះអង្គគឺវត្ថុបំណងធម្មរបស់ព្រះពុទ្ធទី 1 ចង់ឲ្យសត្វនឹងយល់អំពីតម្លៃនៃជីវិតនិងតម្លៃនៃការរស់នៅក្នុងនាមជំនួស អត់មានប្រាថ្នាលៀបយកស័ក្តិសរសើរបច្ច័យ4លុយកប្រកាសលុយឡានេះទីគឺអត់មានទេប្រតិបបព្រះអង្គនឹងគឺស្អាតបរិសុទ្ធទេគឺព្រះអង្គលះបងនឹងហើយបន្ទាប់មកបន្ទាប់ពីសាយនហេធម្មទេសនាមកគឺបតោសេធិខោអវត្តទាំងពេលប្រលប់ព្រះអង្គទ្រង់បានសម្ដែងនៅអវតេបតិមកដល់ភិក្ខុភិក្ខុណីណាហើយពេលពកដារត្រៀតណាអនដរតេទេវបញ្ញាណាំង ពេលព្រះកដាត្រៀតនឹងគឺព្រះអង្គដោះប្រស្នាទេវតាទេវតាមនុស្សចូលទូលសួរអីអំពីហេតុចម្រើនវិញ្ញាណនឹងគឺថាសពគ្រប់ដែលមានសំណួរគឺអាចសាកសួរព្រះសម្មាសម្ពុទ្ធបាននឹងហើយបន្ទាប់មកបច្ចោសេវៈបានន័យថាចិត្តភ្លឺបច្ចោសម័យចិត្តភ្លឺនឹងគឺព្រះអង្គប្រមើមើលវិស័យសត្វតើតាសត្វណាដែលគួរដល់ការប្រោះរបស់ព្រះអង្គពីព្រោះមនុស្សទាំងអស់មិនប្រកាសថាស្ដាប់ធម៌ឲ្យយល់ទេ អ្នកខ្លះស្ដាប់ធម៌យល់ហើយមិនប្រតិបត្តិអ្នកខ្លះប្រតិបត្តិហើយទាំងមិនយល់វាមានច្រើនប្រការអញ្ចឹងអ្នកខ្លះចេះធម៌ហើយដឹងហើយសពគ្រប់តែមិនប្រតិបត្តិទេហើយអ្នកខ្លះទៀតអត់ចេះទេតែប្រតិបត្តិទាំងបានន័យថាទាំងមិនយល់នៅក្នុងនៃនៃការប្រតិបត្តិហ្នឹងនេះខ្ញុំក៏បានស្ដែងសង្ខេបប៉ុណ្ណឹងហើយមានសំណួរអីខ្ញុំអាចសាកសួរអរគុណគុណចាស់ដែលបានបកស្រាយតកតងទៅនឹងថ្ងៃបុណ្យវិសាខបូជា ដែលជាថ្ងៃបុណ្យពិសេសជាងគេនៅក្នុងសាសនាព្រះសម្ណៈគោដមហើយបើយើងមើលទៅឃើញហាក់បីដូចជាចៃដនមែនទែនគឺទាំងអស់មានបីចំណុចត្រង់ប្រសូតក៏នៅក្នុងថ្ងៃហ្នឹងហើយត្រង់ត្រាស់ដឹងក៏នៅក្នុងថ្ងៃហ្នឹងហើយចូលព្រះនិព្វានក៏នៅក្នុងថ្ងៃដ៏ 5 កើតខែពិសាខហ្នឹងដែរអញ្ចឹងថាអ្វីដែលកើតឡើងហាក់បីដូចជាចៃដនពេក ថាតើអាចមានការរៀបចំឡើងពីអ្នកចំនួនក្រោយដើម្បីឲ្យមើលទៅឃើញថាដូចមហាសាចារ្យការទៅក្នុងថ្ងៃនឹងអ្វីរៀបចំនៅក្នុងថ្ងៃនឹងការលើកឡើងបែបនេះគុណចាស់មានអ្វីចង់បកស្រាយសាធុកចម្រើនពរនឹងបើសិនជាយើងមិនបានសិក្សាតកតងជាមួយនឹងព្រឹត្តិការទាំងអស់នោះទេហើយយើងមិនដែលបានស៊ីជ្រៅទៅក្នុងខ្លឹមសារអត្ថន័យនៃពុទ្ធសាសនាទេយើងនឹងមើលឃើញតែរឿងនឹងគឺ ដោយវាជារឿងការរៀបចំទុកចឹងប៉ុន្តែតកតងជាមួយនឹងភាពអស្ចារ្យនេះគឺមិនមានការរៀបចំទុកទេវាគឺជាគេហៅថាបុញ្ញលក្ខណៈគឺជាលក្ខណៈរបស់បុណ្យជាបុញ្ញការរៀបចំឡើងនេះគឺដោយបុណ្យដោយបុណ្យកុសលដែលយើងគិតថាវាជាអំណាចនៃបុណ្យកុសលដោយអំណាចនៃបារមីហើយបារមីហ្នឹង ញាតិញោមពុទ្ធបរិស័ទកុំអោយច្រឡំថាបារមីនេះស្អីបារមីទីនេះគឺយើងសំដៅដល់អំពើដែលជាកុសលដែលព្រះសម្មាសម្ពុទ្ធបានសន្សំរួយៗនៅក្នុងដំណើរនៃការសាងនៅមោក្ខធម៌ដើម្បីបានត្រាស់ដឹងជាពុទ្ធដោយអំណាចនឹងឯងហើយភាពអស្ចារ្យនេះមិនមានបុគ្គលណារៀបចំទេថ្ងៃ15កើត
tiếng bay nâng cứ thả thằng ngày đại bỏ ông và sốt có thằng ngày đọc rạm cát được đây thằng ngày bỏ ông trả đắng có thằng ngày đọc rạm cát hay chùm này chạy thằng ngày bởi lệ nập biên có thằng ngày đọc rạm cát được đây ất miên nạn nà hiếp chồng tục tế cần là dương cót tục chùm long tục nông khôn ông cùng pi chạy ra vùng ấy nông khôn ông sự tồn ở bảy đội nên cứ miên ca sẽ xe máu hay bây giờ sân kỳ tệ ca cha lục riêng chom máu cứ ất miên bậc cô na từ riêng chom cài prai khai mần lõm mấy chiếc bị xét cứ bật trai bảy đội trai bảy đội nâu kia phênh bị phục lố bật trai bảy đội sọc máy cứ chi bật trai bảy đội đà nâu tùm rung đàm tiếng sống cứ ất miên ca cài prai rưu có bình chân bình châu lấy tới sông bay tại ất tình đây khlâm xa đây lúc là prai tầng lai để lúc bàn prai mà nó cứ lúc prai đôi xì cách đây đàm tầng à trai bệnh đọc tế đợt tế đợt tế cứ thà kê miên ca riêng chom cài prai bà chân bình châu lấy lạ cả nã nó không có sâu đứng trai ẩn ta đòi lại sọc máy dưỡng cứ thà lúc đã prai tầng lai để miên krom chùm nung bật trai bệnh đọc máy đòi cho nam miên xâm tạch bởi xong kỳ riêng chú ta nhiên nói chú nà đại diện đám đại phóng thủ ở phần mạng sai sắp cho năm nên cứ ẩn miền bàn cái bài tế cứ thả nâu đằng sông đầm đoàn ở với đầy miền nâu không có kỳ bài trại bài đọc bài lấy nên cứ dừng bài chánh mà cứ thả ẩn miền bàn riêng chăm bóng play rưu có bóng phân rưu có riêng chăm riêng phùng rít xì cái đây tế cứ thả nâu thiết đám đằng sông nâng dìm ràng bộp năng Cũng chắc bật ta mà cần nà bàn đáp nữ tu rồi bó Cũng chắc bàn lực lạc mạnh mấy nế cứ ไปไว้นี่คือคุณจะบานเลิกติดตามการเสด็จตุกปีมุ่งมุ่งจำนวนเติมมุ่งจำนวนแต่โยงกับตามไอกระสาแต่ตอนตามการยุ่งเคยบอกคุณจะวิ่งถ้าตามเมียนจำนวนกลางนาทีได้คุณจะไอสันมาทานนี่เหมือนเมียนจิการเรียบจำเต้ให้ก็เหมือนเมียนจิเรื่องอภินิหารได้คือจิเรื่องกับซอลพอร์ตบอลกับบอลเปรียสมาสัมปุตตะบานสร้างรอบสับจีบมหาโนสถูกนั่งจำนวนโป้จุ่มปุ่มตุสนะธรรมตัวโยงเคยท่าเปรียสมาสัมปุต ខ្ញុំកណាអាត្មាបានលើកឡើងខាងដើមហើយថាប្រពុតមិនមានជាអតិទេទេហើយអ្វីដែលកើតមានចំពោះព្រះសម្មាសម្ពុទ្ធដែលយើងហៅថាព្រះសម្មាសម្ពុទ្ធប្រកបដោយមហាបុរិសលក្ខណៈនិងអនុជញ្ញៈដែលជាលក្ខណៈរបស់បុណ្យណាជាលក្ខណៈរបស់បុណ្យដែលខ្ញុំកណាមិនបានលើកគុសដាទេគឺមហាបុរិសលក្ខណៈ 37ប្រការហើយនឹងអនុជញ្ញៈ80នៅក្នុងនោះគឺមានន័យវិសេសក្រៃលែងអស្ចារ្យច្រើនជាងថ្ងៃដែលយើងគិតថាថ្ងៃនខត្តឫកទាំង3នឹងទៅទៀតចំពោះទស្សនៈអាត្មាផ្ទាល់គិតថាមិនមែនគឺជារឿងការរៀបចំទេហើយក៏មិនមែនជាការចៃដន្យដែរនេះគឺជាបើយើងគិតទៅតាមពុទ្ធសាសនាលោកសំដែងថាវាគឺជាបុណ្យយើងគិតថាវាជាបុណ្យណាបុណ្យនឹងដែលបលីថាពុពីកតៈ ปัญญาคือจิตบ่ได้บานถือตกหายนะจิตภิพอัจฉาดอลบกุลได้อัจฉาในក្នុងโลกได้ดอลบกุลได้ตรัสดังในสัจจะโทดอกไกลแดงจิตกุมปูในมนุษย์ในក្នុងโลกนะปรุปิโปรเปรสมาสัมปุตพระองค์มันแม่นสิบสตงศักษาสราวจริวโดยจิตเนี่ยปราตูเตอได้แก่เอาชื่อมูลทานโลกวีตูจิตปัญญวันจิตบัดดึดไอ้มีเนี่ยเจ๊ดังได้แต่จิตบกุลในนบบริโภคกามจิตบกุลในนบปราปรา กิเลสไอ้สอบกรุบแบบประกาศที่พระสัมมาสัมพุทธองค์มีจุ่มเนี่ยดังสอบกรุบโดยการตรัสดังบันไดถัดโดยการยุลชีริบโดยปัญญาเย็นระบบพระองค์ตัวให้พระองค์คือจิตบกุลได้ชีวิตสัตถิบกุลบันไดถัดจิตบกุลได้บริสุทธิ์จะนู้กิเลสสอบกรุบประกาศนั่งจำรานโพบันดังสมอคุณครับคุณเจ้ามุ่งนั่งกับบานเลือกลางได้ทำมีแต่พระสัมมาสัมพุทธได้บาน ลึกจากตุสนาปเจตไตยมระคณงพระพุทธศาสนานั้นจังเอาคุณจะจุยลึกเกียธาตรองนาคลาดได้ในยีปีปเจตไตเมียนในคณงพระพุทธศาสนามุนกีก็สาธุคุณนั่นต่อแล้วคณงไปได้เปรียสมาสัมปุตปองบานตรัสดังปทโทไปโนคือทนายดับปรามการขายวิสานั้นต่อไปปองตรัสดังปทโทให้ปองบานประกาศสมได้ ปทวนึงลำบงปองกฐาทอระบบเป็นสมาสัมพุทธนั่นคือจิตทอได้ละอัดจิตทอได้เหมือนงี้กู้ดอกกายยุลดอกจนสามัญธรรมดาตีแต่กรอยมีพระสมาสัมพุทธพระองค์ตรงเมียนพระตุ่มเรศถ้ามนุษย์กรุบขณีต่างอ้อกรุบธนะต่างอ้อโผล่เนื้อโยมดังให้ท่านเอาปฏิเดียกิเมียนวันณะบุญปุปการณ์นั้นปฏิเดียนั้นวันณะบุญนั้นเมียนวันณะสมัช
vấn nạn priem vấn nạn cái hào tham cả sẽ có hay nâng vấn nạn tiếc có nè vấn nạn buồn nâng cứ tha khó khó cái này nữa bao gồm pi prom nè đâu có nâng vấn nạn tiếp cứ mình ai chỉ liên bàn đấy đấy cái nhé người ta tiền điện nâng ai liên bàn đấy nè đâu có nâng vấn nạn ấy sốt trẻ vấn nạn về sải lôi tích lôi trong từ liên thoa prom môn ấy để cái hào tha ព្រមមុនបោះព្រមនឹងវាថារៀនទៀតថាព្រមអីរៀនមិនបានទេពីពុទ្ធនៅក្នុងវណ្ណៈថោកទៀតនឹងគឺអត់រៀនបានទេដល់តែវណ្ណៈខ្សត្រឬក៏វណ្ណៈព្រាមគឺបានមែនតើនឹងគឺថានៅក្នុងវណ្ណៈព្រាមនឹងតែម្ដងដែលត្រូវការរៀននៅមុនគៀតថាទាំងឡាយរបស់ព្រមនឹងបានប៉ុន្តែព្រះសម្មាសម្ពុទ្ធប្រកាសតែម្ដងគឺថាបណ្ដាវណ្ណៈនេះព្រះសម្មាសម្ពុទ្ធបានប្រកាសសម្ដែងថាអត់មានកើតមកពីកំណើតទេ ពីពកំណត់កើតមកអត់មានវណ្ណៈនឹងទេប៉ុន្តែវណ្ណៈដែលកើតឡើងគឺកើតឡើងដោយការសន្និមត់របស់មនុស្សឯងអត់មានកើតឡើងកើតមកស្ដាច់អីកើតឡើងមកមន្ត្រីអីទេគឺថាមនុស្សកើតមកគឺមានលក្ខណៈស្មើគ្នាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គប្រកាសសម្ដែងថាមានលក្ខណៈ3នឹងគឺស្មើគ្នាមនុស្សណាដែលមានលក្ខណៈ3ស្មើគ្នាយ៉ាងនេះមនុស្សនឹងគឺកើតមកគឺព្រះអង្គប្រកាសសម្ដែងថាជាទេវតាយ៉ាងគេស្មើគ្នាគឺអត់មានលើសអត់មានខ្វ
tiền tục kháng cứ chia rộng bác đại bác gọp đời sẽ kể đây tục tục bấy nục nông thần nạ chia sẻ cái đó hay là nát ta cứ chia sự thiêu vẹt thô đại mình ai sẽ đạp bình chia bàn hay thô đại nhông cả nát thamai trong bạc cá thà bây giờ mà xăm bút cứ chia bày đa này chia tái bê đại bà ông trả đăng vật thô hay bà ông thà bộ cô nà có cụ đào cả trả đăng thô nâng bàn đại ọt miên rư tờ câu ọt miên rư vẩn nạ ọt miên rư tu nỉ tí khám áo xò miên cỏ ấy tế ôi tệ bộ cô nụ bàn sắc xa bàn pro tệ bạc bà có tờ đòi ông bây tì mùi cư bạ rây giật tế bạ rây giát cư ca sắc xa hay nâng bạ đệ bát ca cổ rúc thơ tám hay tị bay cứ bật đệ về thẹn nâng cứ ai trả đằng bàn nế cứ chỉ là cả nạ bật chia tập tay ấy vì bố ta bây giờ mà xăm bốt bóng và ca sẵn tay thạ bộ cô nà cả đôi nẹ cro nẹ miên nẹ xông tiên nẹ tôi ta cho nông cả nạ tu nế tị bạp nà có cu đào ca trả đằng vật thua bàn này nế hay bộ cô bạp nà bộ cô bập hết nà cả đôi có chịu bộ cô đài miên chỉ vượt đầy mùi hay miên ca sẵn lanh chỉ vượt đi riêng riêng luôn hốt bóng và ca sẵn tay thua mùi thà อัตตานังឧបមង្កត្វៈអត្តានឹងឧបមង្កត្វៈនឹងបានសេចក្តីថាចូលឧបមាខ្លួនទៅនឹងអ្នកដតីបើយើងចង់បានសុខយ៉ាងណាអ្នកដតីក៏ចង់បានសុខយ៉ាងនោះដែរនេះគឺជាលក្ខណៈមួយដែលឆ្លុះបញ្ចាំងថាព្រះសម្មាសម្ពុទ្ធគឺជាបិតានៃប្រជាធិបតេយ្យហើយដល់សិទ្ធ ដល់មនុស្សគ្រប់រូបសិទ្ធក្នុងការរស់នៅសិទ្ធក្នុងការនិយាយស្ដីសិទ្ធនៅក្នុងការទៀមទានៅក្នុងរឿងរ៉ាវអីផ្សេងៗហ្នឹងគឺព្រះសម្មាសម្ពុទ្ធបានប្រកាសហើយព្រះអង្គទ្រង់បានត្រាស់សម្ដែងទៀតថាបុគ្គលប្រភេទណាបុគ្គលបែបណាក៏ដោយក៏អាចចូលមកដើម្បីជជែកតវ៉ាជាមួយតថាគតបានដោយមិនប្រកាន់វណ្ណៈទូនីទីទេមានរឿងមួយពេលនោះមានស្ត្រីបេសាចារ្យខាងស្ត្រីតាមាសហ្នឹង គឺបានចូលទៅរតនានិមົນព្រះសម្មាសម្ពុទ្ធដើម្បីទទួលចង្ហាន់មន្ត្រីទាំងឡាយបានរិះគន់ថាបបព្វពុទ្ធព្រះអង្គក៏ជាបពុទ្ធទៀតមិនគួរនឹងទៅឆាន់នៅក្នុងផ្ទះស្ត្រីផ្កាមាសទេព្រះសម្មាសម្ពុទ្ធព្រះអង្គប្រកាសសម្ដែងថានៅក្នុងធម៌របស់ព្រះសម្មាសម្ពុទ្ធនេះអត់មានបរិជ្ជបុត្រអត់មានស្ត្រីផ្កាមាសទេមនុស្សទាំងអស់គឺមានភាពស្មើគ្នាទាំងអស់ អត់មានលឹះអត់មានខ្វះសភាពនៃបុគ្គលដែលកើតនៅក្នុងលោកនេះគឺមានសភាពស្មើគ្នាទាំងអស់ហើយព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់សម្ដែងថាបុគ្គលណាក៏អាចធ្វើល្អបានដែរគ្រប់គ្នាទាំងអស់ដោយមិនមែនតថាគតនឹងឯងជាអ្នកជួយជាអ្នកដឹកនាំជឿក៏ជាអ្នកជួយឲ្យសេចក្តីល្អកើតឡើងបានទេព្រះសម្មាសម្ពុទ្ធព្រះអង្គគ្រាន់តែ ជាមេគីបុគ្គលបានន័យថាព្រះអង្គគឺជាអ្នកនាំផ្លូវទេដែលព្រះអង្គប្រកាសសម្ដែងថាធម្មោហវេរកតិធម្មចារឹងធម្មោសុចនោសុកមាវហាតិអេសាតិសង្សោធម្មោសុចនេណសុកតង្កចហន្តិធម្មចារីព្រះធម៌រមេយរសាអ្នកប្រតិបត្តិធម៌អ្នកមិនប្រតិបត្តិធម៌ធម្មមិនរក្សាទេហើយបុគ្គលដែលប្រតិបត្តិធម៌សមគួរដល់ធម៌ហើយបុគ្គលនោះនឹងមានសេចក្តីសុខសន្តិភាពដល់ខ្លួន គ្រួសារនិងសង្គមជាតិនឹងគឺការប្រតិបត្តិធម៌នឹងហើយការបូជានៅវិសាខថ្ងៃវិសាខបូជានេះផងដែរញាតិញោមពុទ្ធបរិស័ទទាំងឡាយកុំអោយយល់ច្រឡំថា
តើហេតុអីបានយើងបូជាពុទ្ធសាសនាបូជាអីគឺធ្វើសពគ្រប់បែបប្រការមនុស្សនៅតែមានបញ្ហាមានវិបត្តិមានអីផ្សេងៗនៅក្នុងនោះតោះឲ្យសពគ្រប់មិនមែនទេគឺថាការបូជានេះមានពីរយ៉ាងគឺអមិសបូជានិងធម្មបូជាអមិសបូជាគឺបានដល់ការបូជាគ្រឿងសក្ការៈបច្ច័យ 4 ផ្កាភ្ញីទៀនធូបឲ្យសពគ្រប់ហ្នឹងគឺយើងហៅថាអមិសបូជាប៉ុន្តែ បូជាដែលព្រះសម្មាសម្ពុទ្ធប្រសើរឲ្យឲ្យតម្លៃមែនទេនោះគឺបតិបដិបូជាឬក៏ធម្មបូជាបតិបដិបូជានេះគឺបូជាដោយការប្រតិបត្តិនៅធម៌មានបញ្ញាសិលនឹងជាដើមណាសូមចម្រើនពរប៉ុណ្ណឹងសូមអរគុណបាទអរគុណគុណចិត្តរបស់អ្នកលើកឡើងទាក់ទងទៅនឹងជំនួយរបស់ស្មៃប៉ុសជំនួយបន្តនេះគុណចិត្ត ឃើញថាថ្ងៃបោះឆ្នោតឃុំសង្កាត់នឹងក្រុមប្រឹក្សាឃុំសង្កាត់នឹងជិតមកដល់ហើយហើយក៏មានលើកឡើងរបស់អ្នកនយោបាយថាបើគណៈបកនេះឈ្នះគណៈពួកនេះឈ្នះមានការសង្គ្រាមហើយបើតាមធម៌អវាទរបស់ពុទ្ធសាសនាវិញមានធម៌ណាទេដែលអាចរំងាប់ចិត្តអ្នកដឹកនាំអ្នកនយោបាយឲ្យបោះបង់ចោលភាពលុបលុនអំណាចនេះ មកទទួលយកដើម្បីសន្តិភាពរបស់ប្រជាពលរដ្ឋដូចជាសង្គមជាតិវិញសាធុជម្រើនពរនៃសំណួរនេះគឺផ្ដោតសំខាន់ដល់សំខាន់ទៅលើបុគ្គលនិងផ្ទាល់តែម្ដងទៀតថាបុគ្គលក៏នឹងគាត់មិនបានសិក្សាមិនបានប្រតិបត្តិធម៌គាត់គ្រាន់តែប្រកាសខ្លួនថាជាពុទ្ធសាសនិកហើយគាត់មិនឧទាហរណ៍ថាបុគ្គលដែលធ្លាប់ទទួលទានទឹកឃ្មុំ បកគលនឹងរមែងដឹងរសជាតិទឹកឃុំយ៉ាងប្រកបថាវាមានរសជាតិយ៉ាងម៉េចហើយចុះបើយើងអត់ដែលទទួលស្គាល់រសជាតិនៃទឹកឃុំនឹងផងហើយយើងគ្រាន់តែថាអានឹងវាអត់មានបានតម្លាយអីទេយ៉ាងណាមិញអ្នកកាន់ពុទ្ធសាសនានៅស្រុកខ្មែរយើងចឹងដែរមួយចំនួនធំគាត់ប្រកាសថាជាពុទ្ធសាសនិកអត្តសញ្ញាណបានន័យប្រកាសថាជាពុទ្ធសាសនិកប៉ុន្តែយើងមើលអំពីលក្ខណៈការរស់នៅការប្រតិបត្តិរបស់គាត់គឺអត់មានធ្វើ ត្រូវតាមនឹងនាមជាពុទ្ធសាសនិកទេហើយសួរថាធម៌អីដែលអាចជួយដល់អ្នកដឹកនាំនឹងដើម្បីបង្វែរចិត្តបង្វែរកាយឲ្យងាកមកការលះបង់នៅភាពមានះទឹកថេរលោភៈទោសៈមោហៈនៅក្នុងខ្លួននឹងសួរថាលោកត្រាតែបុគ្គលនឹងយល់បើបុគ្គលនឹងមិនយល់ទេមិនឲ្យតម្លៃនៃសេចក្តីល្អទេលោកត្រាដល់តែស្លាប់គឺថាមិនអាចកែបានទេដូចទេវទត្ត ដោយទេវទត្តដោយសពពុទ្ធព្រះសម្មាសម្ពុទ្ធនៅជាមួយនឹងព្រះសម្មាសម្ពុទ្ធហើយណាហូតដល់តែព្រះយើងលោកលើកឡើងថាពេលខ្លៅនៅផងបណ្ឌិតត្រាអស់ជីវិតលងអាណ័យមិនដឹងធម៌អារសជាអាចដូចវេជមិនដឹងរសសម្លយ៉ាងណាមិញយើងនៅក្នុងធម៌នៅក្នុងវិន័យក្នុងប្រទេសមានពុទ្ធសាសនាចេះឲ្យទានចេះអីហើយប៉ុន្តែ អត់មានការប្រតិបត្តិធម៌ដែលដល់ពេលអត់មានការប្រតិបត្តិធម៌នឹងសួរថាតើទៅបង្វែរចិត្តបុគ្គលនឹងយ៉ាងម៉េចពុទ្ធសាសនាអត់មានពិធីទេគឺមានតែមួយទេគឺបុគ្គលខ្លួនគាត់នឹងដំណឹងយល់អំពីតម្លៃសេចក្តីល្អនឹងហើយយល់ច្បាស់ថាមនុស្សយើងខ្លាំងប៉ុណ្ណាក៏ដោយអស់ចាស់ប៉ុណ្ណាក៏ដោយមិនលើសពី 80 ឆ្នាំ 100 ឆ្នាំស្លាប់អស់អត់មានសល់អញ្ចឹងពុទ្ធសាសនាសំដែងថាអ្វីដែលនៅសល់ អ្វីដែលនៅសល់ដោយព្រះសម្មាសម្ពុទ្ធហ្នឹងព្រះអង្គបរិនិព្វានទៅប្រមាណ 2561 ថ្ងៃ 161 អញ្ចឹងស្អីនៅសល់ប្រកាសទនាមប្រកាសយសរបស់ព្រះសម្មាសម្ពុទ្ធបានប្រកាសផ្សព្វផ្សាយពេញទូទាំងសកលលោកដោយអំណាចឯដឹងណាសេចក្តីល្អហើយសួរថាមនុស្សមានខ្លឹមសារអីមនុស្សអត់មានខ្លឹមសារអីទេក្រៅតែអំពីសេចក្តីល្អមនុស្សនេះថោកជាងធំសម្រាមទៅទៀតវាអត់មានន័យអីទេ អត់មានន័យទៅទៅសោះហើយបើយើងឃើញអំពីតម្លៃនៃសេចក្តីល្អហ្នឹងគឺយើងលះបង់បានហើយតែបើយើងអត់មានឃើញតម្លៃនៃសេចក្តីល្អទេគឺនៅតែជាប់ជំពាក់ទៅដោយសេចក្តីលោភលន់ការចង់បានហ្នឹងគឺរហូតដល់ព្រះសម្មាសម្ពុទ្ធប្រកាសសម្ដែងថាឆ្កួតលក្ខណៈឆ្កួតហ្នឹងគឺថាឆ្កួតដោយអីឆ្កួតដោយល្បែងឆ្កួតដោយស្រីឆ្កួតដោយអំណាចឆ្កួតដោយស្រានឹងវាទៅលក្ខណៈឆ្កួតហ្នឹងគឺបានន័យថាមិនងាយព្យាបាលទេ មិនងាយ
Bạn đang nữ sớp sẽ ở đây mà bộ côn nè cả đôi nếu không có đặc nguồm chiếc nia nia bằng tha bật tế không ai bằng tha bật tế nô lơ bị phục lô ấy. Cứ tha bờ sân chia nè đặc nguồm cục rụp dô lòng bi tầm lai nè sẽ ở đây là ô dô lòng bi ẩm bơ chỉ sơ chỉ rất đài rô chỉ ăn mà tạ nốt bộ côn cục nia nâng sả lành sẽ ở đây là ô nòm nia thường bơ là ô bạn ta phía chẳng cứ ọt bàn dô hay ọt nòm nia sạc xa riêng sâu tế ក៏តែប្រគួតប្រកាន់យកឈ្នះយកចាញ់ឲ្យដូចអញ្ញោមបានស៊ូហើយថាបើសិនជាចាញ់ឲ្យមានសង្គ្រាមអីយ៉ាងម៉េចបោះឆ្នោតអីយ៉ាងម៉េចនេះវាគ្រាន់តែជារឿងមួយដែលយើងហៅថាការបង្វែរការចាប់អារម្មណ៍ពីពុកជាជនខ្មែរយើងនៅមានការភ័យខ្លាចច្រើនដោយសារតែយើងទើបតែងើបពីមិនទៅងើបវិយយូរឲ្យប៉ុន្តែអតីតកាលនឹងវានៅតែតាមឡងប្រជាពលរដ្ឋខ្មែរហ្នឹងហើយបើសិនជាយើងមិនមានការសិក្សាអប់រំបានស៊ីជ្រៅទេគឺបុគ្គលគ្រប់
គិតអីធ្វើអីឲ្យត្រូវទៅតាមលក្ខណៈបែបបទក្នុងនាមជាមនុស្សត្រឹមត្រូវដោយមិនលុបមិនដោមិនខ្លាចក្នុងលក្ខណៈណាមួយដើម្បីឆ្លោះបញ្ចាំងអំពីឆន្ទៈនិងលទ្ធិជាតបតៃប្រកបចម្រើនផងទៅគុណចាស់សំណួរចុងក្រោយចង់ទូសួរគុណចាស់ថាមានការលើកឡើងថាព្រះពុទ្ធសាសនានឹងគឺជាសាសនាដែលថាអាត្មានិយមអញ្ចឹងដូចជាព្រះពុទ្ធអញ្ចឹងលោកសុខចិត្តដើម្បីតែការត្រាស់ដឹង លោកសុខចិត្តលះបង់គ្រួសារទៅរកការត្រាស់ដឹងទៅធ្វើឲ្យប្រពន្ធរបស់លោកឬក៏កូនឬក៏បុត្រនឹងគាត់ប្រាស់គ្នាអីចឹងទៅហើយសារៈក្រៅក្រែងក៏អញ្ចឹងដែរគឺមិនមានការទទួលខុសត្រូវក្នុងសង្គមដើម្បីបង្កើតសង្គមបន្តទៅទៀតទេគឺគិតតែពីរឿងនាំទៅបួសអញ្ចឹងអញ្ចឹងការលើកឡើងបែបនេះថាអាត្មានិយមគុណចាំមានអ្វីចាំបកស្រាយ សាធុជំរុញពោនឹងឯងបើយើងចង់និយាយថាបុគ្គលបើសិនជាមនុស្សគ្រប់គ្នាទីដែលយើងមើលផ្លាក់និយាយហៅខាងក្រៅយើងគណនឃើញផ្លាក់នឹងយើងដឹងថាស្អីប៉ុន្តែយើងអត់តន់ដែលចូលទៅទេអញ្ចឹងយើងធ្វើមិនបានដឹងយើងមើលតែពីក្រៅនឹងរូបភាពខាងក្រៅបើសិនជាយើងគិតនៅក្នុងកតិលោកមួយគេថាព្រះសម្មាសម្ពុទ្ធគឺជាបុគ្គលអាត្មានិយមប៉ុន្តែសួរក្នុងលក្ខណៈណាដែលហៅថាបុគ្គលអាត្មានិយមលោកយើងពិនិត្យមើល នៅក្នុងរឿងបវេសន្តរយើងពិនិត្យមើលច្បាស់ថាតើលក្ខណៈហ្នឹងគឺជាលក្ខណៈអាត្មានិយមឬក៏លក្ខណៈព្រមព្រៀងក្នុងការលះបង់បំពេញបារមីពេលដែលព្រះសម្មាសម្ពុទ្ធត្រូវបានប្រវោបិតាព្រមទាំងអនុជានិរិះបងបងចេញព្រះអង្គពីនគរចេតន្តរទៅព្រៃគិរីវង្គតហ្នឹងណាពេលហ្នឹងព្រះសម្មាសម្ពុទ្ធព្រះអង្គបានប្រាប់នាងមេត្រីច្បាស់ណាថានាងកំទៅអីនៅថែរក្សាបុត្រអីនឹង ព្រះរាជវាំងចោះពីព្រោះនាងមិនធ្លាប់នៅក្នុងព្រៃអីសពគ្រប់ប៉ុន្តែនាងមេត្រីនេះនាងសុខចិត្តលះបង់សពគ្រប់ហើយនាងបានប្រកាសទៀតថាបើសិនជានាងនៅក្នុងព្រះរាជវាំងដោយគ្មានព្រះរាជស្វាមីនឹងស្លាប់ប្រសើរជាងស្លាប់ប្រសើរជាងស្លាប់នឹងប្រសើរជាងរស់នៅណានឹងហើយព្រះអង្គព្រះសម្មាសម្ពុទ្ធព្រះអង្គមិនមែនត្រឹមតែថា ជាបុគ្គលដែលយល់អាសាស្រ័យសពគ្រប់យល់អំពីតម្លៃនៃសេចក្តីល្អច្រើនទេព្រះអង្គថែមទាំងលើកទឹកចិត្តដល់នាងមេត្រីនឹងឲ្យរស់នៅក្នុងវាំងរស់នៅក្នុងប្រាសាទនឹងដើម្បីបានសពអីទ្រព្យសម្បត្តិសពគ្រប់នឹងយ៉ាងច្រើនហើយព្រះអង្គបានផ្ដល់ដំបូន្មានសពគ្រប់ដល់នាងមេត្រីនឹងប៉ុន្តែនាងមេត្រីប្រកាសខ្លួនអញ្ចឹងបើមិនបានតាមរាជស្វាមីនឹងទេគឺថាសុខចិត្តស្លាប់ នឹងក៏មិនព្រមដែរធ្វើម៉េចតែឲ្យបានទៅគល់បំរើព្រះស្វាមីហើយព្រះអង្គក៏លោកសម្រេចប្រតិឲ្យនាងទៅតាមហើយមួយទៀតនៃមួយទៀតដែលថាព្រះសម្មាសម្ពុទ្ធព្រះអង្គគឺជាបុគ្គលអាត្មានិយមហើយសាវកអីអីអាត្មានិយមរហូតដល់ព្រះអង្គបានប្រកាសសម្ដែងនៅក្នុងព្រះវិន័យណាកុលបុត្រ32ជំពូកព្រះអង្គឲ្យបួសទេបើកាលណាមានលក្ខណៈហើយលក្ខណៈ32ជំពូកទី 1เนี่ยได้มีประพันธ์កូនให้ประพันธ์កូនมันอนุญาตพระองค์ก็ได้บวชนะพี่โพบวชក្នុងสมัยนี้มันแม่นบวชក្នុងสมัยพระพุทธเด้บวชក្នុងสมัยพระพุทธជាការบวชได้เคยทั่วปึดสับสังบ่ยังនិយាយแม่นแต่ថាบวชสมัยนั้นสับสังแต่ជាปัญญวรជាអ្នកปราชญ์ให้ជាពិសេសជាអ្នកដែលปอลត្រូវทั่วนั้นแต่ម្ដងជាពិសេសคือអ្នកដែលจักทลุกเคยច្បាស់នៅฤกุลในสิกะได้ตกนําการจ้องสวายรอบที่บําผุดตก តែដូចជាយើងឡើងកម្មចដារឬក៏យើងឡើងភ្នំបុគ្គលដែលថាប្រពុតអាត្មានិយមនឹងនៅជើងភ្នំអញ្ចឹង
ដែលយើងបានឃើញនៅជើងភ្នំយើងអត់ទាន់មានឃើញអ្វីដែលលើសពីនឹងទៀតទេតែព្រះសម្មាសម្ពុទ្ធសុខចិត្តលះបង់សេចក្តីសុខដ៏ទូចមួយនៅក្នុងគ្រួសារនឹងហើយប្រាថ្នាយកនៅសេចក្តីសុខដ៏មហាសាល សម្រាប់ពិភពលោកទាំងមូលគឺពធរដែលព្រះអង្គបានត្រាស់ដឹងនឹងសួរថាតើសេចក្តីសុខនឹងវាអាចទូទាត់គ្នាយ៉ាងម៉េចអានឹងយើងលើកតលហើយក៏ច្រើនប៉ុន្តែព្រះសម្មាសម្ពុទ្ធព្រះអង្គមិនដែលអាត្មានិយមសូម្បីតែក្នុងមជ្ឈិមនាទេគឺថាទាំងភក្តីភាពទាំងការស្រឡាញ់ទាំងការគោរពទូនីតិជាស្វាមីអីសពគ្រប់គឺព្រះអង្គបានធ្វើបានបំពេញសូម្បីជាចុងក្រោយព្រះអង្គទៅបួសហើយព្រះអង្គក៏មកមើលថាបើតថាគតបើអាត្មាអញទៅបួស នាងពំពេនឹងរាហុលអត់ខ្វះអីទេទ្រព្យសម្បត្តិមានសពគ្រប់នគរអីមានស្រីស្នំក្រមការអីមានសពគ្រប់ហើយសេចក្តីទុកដែលសត្វទាំងអស់កំពុងតែមានវាមានធំទំហំនឹងធំជាងតែបើតថាគតបើអាត្មាអញទៅសាងក៏ព្រោះរាជបុត្រព្រមទាំងកម្មហេសីអត់មានវិបាកអីទេព្រះអង្គយល់អញ្ចឹងបានព្រះអង្គចេញទៅបួសហើយព្រះអង្គបញ្ញត្តិតែក្រោយមកព្រះអង្គបញ្ញត្តិថា អ្នកបួសទាំងអស់គឺត្រូវវាក៏លបតសាមសពីចម្ពោះមនុស្សពិការពីរីអីជាប់បំណុលគេអីអីគឺព្រះអង្គអត់ឲ្យបួសទេប៉ុន្តែមកពីការអនុវត្តវិន័យនឹងយ៉ាងម៉េចប៉ុន្តែព្រះអង្គលោកគិតអញ្ចឹងគឺថាដើម្បីអនុគ្រោះដល់ព្រះសង្ឃដែលបួសក្នុងវស្សាសនាកុំឲ្យមានការនិន្ទាស្នៀននេះរិះគន់អំពីសំណាក់មនុស្សដទៃនឹងចម្រើនពរប៉ុណ្ណឹងហើយក៏ដឹកចិត្តឲ្យចឹងក្រោយចុះគឺថាដើម្បីមកនឹងមើលមិនដែរហើយយើងតើអាត្មាសូម
ដែលគ្រប់រូបនៅក្នុងថ្ងៃវិសាខបូជានេះគឺយើងត្រូវទី1ត្រូវជម្រះកាយវិចារចិត្តឲ្យបានស្អាតបរិសុទ្ធនាំគ្នាសមាទានសិលប្រតិបត្តិនៅពុទ្ធអវាទរួចហើយនាំគ្នាធ្វើនៅអំពើល្អមិនថាតែថ្ងៃវិសាខបូជានេះទេប៉ុន្តែថ្ងៃនេះជាថ្ងៃពិសេសដែលជាថ្ងៃយើងរំលឹកដល់ថ្ងៃព្រះអង្គប្រសូត ត្រាស់ដឹងនឹងព្រះនិព្វានប៉ុន្តែក្នុងនាមជាពុទ្ធសាសនិកគឺត្រូវតែធ្វើអំពើល្អដោយបុគ្គលដែលត្រូវហូបបាយម្ដងខានដូច្នោះដែរនឹងសូមចម្រើនពរអរគុណតាមបាទខ្ញុំមានអ្នកស្ដាប់ពុជទីមេត្រីកិច្ចសុភាក្រោមព្រះធិបតបត្យតងទៅនឹងបុណ្យវិសាខបូជាជាមួយនឹងព្រះភិក្ខុសង្ឃខរិខិតតោស៊ុនសុភាពគឺថាម្ដងទីចុងបញ្ចប់ហើយហើយខ្ញុំបាទក៏សូមថ្លែងអំណរគុណដល់ការតាមដានស្ដាប់របស់ព្រះមិត្តនិងសូមថ្លែងអំ
លោកអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទីគោរពរាប់អានកម្មវិធីខ្សែរយៈពេល 1 ម៉ោងបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំជេមីមីនិងសហការីនៃវិទ្យុខ្មែរប៉ុស្តិ៍សូមប្រសិទ្ធពរជ័យសិរីមង្គលជូនដល់ប្រិយមិត្តអ្នកស្ដាប់ឲ្យជួបតែសំណាងល្អសុខភាពបវរប្រសើរនិងជោគជ័យនៅរាល់គ្រប់ភារកិច្ចការងារសូមអរគុណ